ខ្ញុំសុភីជាជាអានសខ្មែរទៀតហើយខ្ញុំនោះជំរាបសួរបងជំរាបសួរនោះនិយាយសិតឈួរដល់បងណាទៀតតារាជាបងប្រុសខ្ញុំអញ្ចឹងឯងខំទៅទៀតខំជាបងស្រីខ្ញុំនេះនេះណាឈ្មោះណាគេនេះឈ្មោះណាគេឈ្មោះណាគេនិយាយមើលតែអ្នកជនជាតិសរ៉េនឲ្យរត់ទៅនេះជាពុកម៉ែខ្ញុំណាពុកម៉ែជួបពុកចាំរៀបសួរម៉ែជំរាបសួរនេះជាលោកតាខ្ញុំចាំរៀបសួរលោកតាជំរាបជាគ្រួសារខ្ញុំអូខ្ញុំចែមខ្ញុំអីល្អណាស់ចែមចែមអស់ហើយនឹងឆ្លាតហើយណា